្ដាមអ៊ុនចន្ទាបានដឹកនាំក្រុមការងារវិដំឡៃលក្ខណៈវិនិច្ឆ័យភូមិគំរូនៅភូមិលវៀតូចនិងភូមិសម្បូរក្នុងភូមិសាសឃុំកស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនៅថ្ងៃទី14ខែមីនាឆ្នាំ2024អាយដាមអ៊ុនចន្ទារដ្ឋលេខាធិការតំណាងដល់កំពង់ខ្ពស់អាយដាមឆៃរិទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទរួមជាមួយអាយដាមអ៊ុនធីរិទ្ធទីប្រឹក្សាក្រសួងជាប្រធាននាយកដ្ឋានអភិវឌ្ឍសហគមន៍ជនបទនៃក្រសួងបានដឹកនាំក្រុមការងារចុះវិដំឡៃលក្ខណៈវិនិច្ឆ័យភូមិគំរូនៅភូមិលវៀតូចនិងភូមិសម្បូរស្ថិតនៅភូមិសាសឃុំកស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំអមដំណើរដោយលោកអានស៊ីណាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តត្បូងឃ្មុំលោកអនុប្រធានមន្ទីរនិងមន្ត្រីការិយាល័យពាក់ព័ន្ធក្រុមប្រឹក្សាឃុំនិងគណៈកម្មាធិការអភិវឌ្ឍភូមិកអផផងដែរក្នុងឱកាសនោះអាយដាមអ៊ុនចន្ទារដ្ឋលេខាធិការបានមានប្រសាសន៍សំណេះសំណាលជាមួយប្រជាពលរដ្ឋដែលបានពំនាំការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់អាយដាមឆៃរតិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទជូនដល់លោកតាលោកយាយអ៊ំពូមីងបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីស្រឡាញ់អាយដាមរដ្ឋលេខាធិការបានបន្តថាក្នុងអាណត្តិទី6ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងបន្តមកអាណត្តិទី7ក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃនិងប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណជាកម្មវិធីនយោបាយរបស់ខ្លួនសម្រាប់ការកសាងការអភិវឌ្ឍមាតុភូមិឆ្នាំ2023-2028ហើយជ្រុងមួយក្នុងដំណាក់កាលទី1នេះក្រសួងអភិវឌ្ឍជនបទបានខិតខំអនុវត្តកម្មវិធីអតិភិបដោយបានកំណត់ចក្ខុវិស័យដ៏មានសារៈសំខាន់គឺកសាងតំបន់ជនបទកម្ពុជាប្រកបដោយវិបលភាពបរិយាបន្ននវានុវត្តន៍ Digital និងភាពធន់ទាំងផ្នែកសេដ្ឋកិច្ចសង្គមនិងវប្បធម៌ដើម្បីធានាបាននូវកំណើនប្រាក់ចំណូលគ្រួសារនៅជនបទប្រកបដោយចីរភាពនិងមានសុខុមាលភាពកាន់តែល្អប្រសើរក្នុងគោលដៅកាត់បន្ថយភាពក្រីក្រនិងជំរុញកំណើនសេដ្ឋកិច្ចជាតិបន្ទាប់ពីបានជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋអាយដាមអ៊ុនចន្ទារដ្ឋលេខាធិការអភិវឌ្ឍជនបទនិងលោកអានស៊ីណាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តត្បូងឃ្មុំរួមជាមួយក្រុមការងារវិដំឡៃលក្ខណៈវិនិច្ឆ័យភូមិគំរូនិងគណៈកម្មាធិការអភិវឌ្ឍភូមិបានអញ្ជើញចុះធ្វើស្ថិតិស្ទាបស្ទង់ជួបសម្ភារផ្ទាល់ជាមួយប្រជាពលរដ្ឋតាមក្នុងផ្ទះសិក្សាស្វែងយល់ពីស្ថានភាពរស់នៅរបស់ពួកគាត់ដើម្បីកំណត់លក្ខណៈវិនិច្ឆ័យភូមិគំរូដែលជាសមិទ្ធផលគម្រោងការអភិវឌ្ឍជនបទដោយប្រើប្រាស់វិធីសាស្ត្រចលនាភូមិថ្មីដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលកូរ៉េតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េក្រុមការសម្របសម្រួលការដឹកនាំអនុវត្តដោយក្រសួងអភិវឌ្ឍជនបទតាមរយៈការវិដំឡៃនេះគ្រួសារប្រជាពលរដ្ឋត្រូវបែងចែកជា3ប្រភេទដូចជាប្រភេទទី1ប្រជាពលរដ្ឋមានជីវភាពកម្រិតមធ្យមប្រភេទទី2ប្រជាពលរដ្ឋមានបានសមត្ថកម្រិតក្រ1និងប្រភេទទី3ប្រជាពលរដ្ឋដែលមានបានសមត្ថកម្រិតក្រ2ក្នុងនោះភូមិលវៀតតូចក្រុមការងារបានចុះវិដំឡៃបានចំនួន202គ្រួសារនិងភូមិសម្បូរក្រុមការងារបានចុះវិដំឡៃចំនួន259គ្រួសារផងដែរកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល